ដើម្បីដកប្រភេទនិងប្រភេទដែលមានភាពបែងខុសគ្នាយើងត្រូវតម្រូវភាពបែងឲ្យដូចគ្នាជាមុនសិនបន្ទាប់មកយើងចាំយកភាគយកដកភាគយកហើយភាគបែងរក្សាទុកនៅដដែលក៏យើង1ភាគ2ដកឲ្យ1ភាគ4អញ្ចឹងភាគបែងរួមវាគឺ4យើងត្រូវតម្រូវភាគបែងខាងនេះឲ្យ4ដែរអញ្ចឹង2យើងត្រូវគុណនឹង4ដែរអញ្ចឹងយើងបាន1នៅលើ2គុណឲ្យ2ចឹងភាគបែងគុណ2ភាគយកក៏គុណនឹង2ដែរដកឲ្យ1នៅលើ4បាន2នៅលើ4ដកឲ្យ1នៅលើ4ស្មើ2ដក1នៅលើ4ស្មើ1នៅលើ4ខ3ភាគ4ដកឲ្យ3ភាគ8ភាគបែងរួមយើងគឺ8អញ្ចឹង4ដើម្បីឲ្យបាន8យើងត្រូវគុណនឹង2អញ្ចឹងយើងបាន3នៅលើ4គុណនឹង2ភាគយកក៏គុណនឹង2ដែរដកឲ្យ3នៅលើ8 3គុណ2បាន6 4គុណ2បាន8ដកឲ្យ3នៅលើ8ស្មើ6ដក3នៅលើ8ស្មើ3នៅលើ8ចំណុចកហើយនឹងខបងប្អូនអាចយកទៅអនុវត្តខ្លួនឯង